មានសម្ដួចជាច្រើនអំពីវត្តខោះទាំង៣ដែលយោធាអាមេរិកបានបាញ់ទម្លាក់ក្នុងរយៈពេលប្រមាណថ្ងៃកន្លងទៅមានរឿងមួយដែលសេតវិមានអាចនិយាយដោយជះបានអ្នកនាំពាក្យសេតវិមានលោកស្រី Karen John Pierce ថ្លែងដូចនេះថា There is no indication of aliens ។មិនមានសញ្ញារឿងមនុស្សភពផ្សេងឬសកម្មភាពក្រៅភពពាក់ព័ន្ធនឹងវត្ថុដែលត្រូវបានបាញ់ទម្លាក់នេះពេលថ្មីថ្មីនេះទេជាងចង់បញ្ជាក់ច្បាស់ថាពលរដ្ឋអាមេរិកបានដឹងអំពីរឿងនេះហើយអ្នកទាំងអស់គ្នាក៏ដឹងអំពីរឿងនេះផងដែរវាគឺជារឿងសំខាន់ដែលយើងនិយាយដូចនេះប៉ុន្តែមិនមែនតើមន្ត្រីសេតាវីเบียนបានលើកឡើងនៅទ្រឹស្ដីមួយថាហេតុអ្វីបានជាយោធាអាមេរិករកឃើញវត្ថុបានច្រើនព្រមព្រៀងថែមទៀតពីព្រោះជាវត្ថុដែលគេកំពុងស្វែងរក បាទយើងដាក់រងរបស់លើអ្វីដែលយើងស្វែងរកឲ្យពតប្រកាសនោះគឺយើងដំណឹងជាតិនឹងរកឃើញយ៉ាងច្បាស់លាស់កាលពីថ្ងៃសុក្រកន្លងទៅគឺទីជាមួយសប្តាហ៍ក្រោយពីការបាញ់ទម្លាក់បាឡុងរបស់ចិនក្នុងសមុទ្រខាងកើតអាមេរិកមកយោធាអាមេរិកក៏បានបាញ់ទម្លាក់វត្ថុដែលមានស្គាល់លាតសញ្ញាណមួយទៀតនៅលើរដ្ឋអាឡាស្កាកាលពីថ្ងៃសៅរ៍កន្លងទៅអាមេរិកក៏បានធ្វើការជាមួយកងតបកាណាដាដោយបាញ់ទម្លាក់វត្ថុមានស្គាល់លាតសញ្ញាណមួយទៀតលើតំបន់យូកូននៃទឹកដីកាណាដា ហ hay bon ើយន pa ៅថ្ងៃអ min... fahiam... ាទ <t> UH> <though świat> ិត្យវត្ថុទី3ក៏ត្រូវបានបញ្ចេញម្លាក់នៅក្នុងបឹងហួររ៉នក្នុងរដ្ឋមីឈ ிக ានរបស់អាមេរិកផងដែរលោក Kerby ថាកំឲ្យមនុស្សភ័យផ្អើលរឿងហ្នឹងយើងមិនវិវីតម្លៃថាវត្ថុដែលយើងបញ្ចេញក្លាក់ចុងក្រោយគម្រាមកំហែងផ្ទាល់ដល់មនុស្សលើផែនដីឡើយដោយយើងគ្រាន់តែបដោតលើសារជាតិនិងបំណងរបស់វាប៉ុណ្ណោះប៉ុន្តែបើមើលការពិតវិញចិនមានការខឹងសម្បារខ្លាំងលើអ្វីដែលខ្លួនថាជាការដាក់ទណ្ឌកម្មមិនត្រឹមត្រូវរបស់អាមេរិក លើបណ្ដងអាកាសធាតុរបស់ខ្លួនដែលបានរសាត់ទៅទ្វីបអាមេរិកនោះកាលពីថ្ងៃច័ន្ទកន្លងទៅអ្នកនាំពាក្យក្រសួងការបរទេសចិនលោក Wang Wenbin បានចោទប្រកាន់ក្រុមវ៉ាស៊ីនតោនថាចុចចិត្តបញ្ញបោះសេរីលោកមិនបាននិយាយទេថាតើវត្ថុបីចុងក្រោយជារបស់ចិនប៉ុន្តែបានវិបប្រហាលើរដ្ឋាភិបាលអាមេរិកចុងផងជាទោះសារអាមេរិកកាធ្វើប្រតិកម្មហូហេតនិងការធ្វើឲ្យស្ថានភាពតានតឹងគឺប្រឆាំងនឹងច្បាប់អន្តរជាតិ នឹងកានរបស់ទីអន្តរជាតិអាមេរិកកំពុងបំពំបំព្រុសសភាពការដើម្បីយកលេះដាក់តនកម្មលើសហគរានឹងក្រុមហ៊ុនចិនចិនមិនសប្បាយចិត្តតទៅសោះហើយប្រឆាំងយ៉ាងមុឺមមាត់លើរឿងនេះស៊ីតាវវេមាននិយាយថាលោកប្រធានឥទ្ធិពលពុំមានផែនការដើម្បីជួយវិភាសាជាមួយប្រទេសឥទ្ធិពលចិនលូស៊ីជីនពីងនោះទេហើយលោកខឺប៊ីនិយាយថាមន្ត្រីយោធាចិនក៏មិនមានបំណងនិយាយជាមួយរដ្ឋមន្ត្រីការពារជាតិសហរដ្ឋអាមេរិកនោះដែរ លោកខើប៊ីក៏បានលើកនៅអํานាអํานาងដល់ដែលដដែលថាសាររដ្ឋអាមេរិកมันមានជំនះឆ្លប់ការលើកដែលនកាសចិននោះឡើយលោកស្រីអេមេលីហាឌីងដែលជាអ្នកវិភាគមួយរូបបាននិយាយថា ការនេះបានបង្កើតឲ្យមានភាពតានតឹងជាមួយរដ្ឋាភិបាលក្រុងពេកាំងនឹងបានចាប់ចិញ្ចឹមសំណួរធនធនមួយចំនួនសម្រាប់រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោននោះគឺសំណួរដែលលោកខឺប៊ីមិនអាចឆ្លើយបាននៅពេលសាកសួរគ្នាពីពេលថ្មីថ្មីនេះខ្ញុំគិតថាសារដែលត្រូវផ្ញើទៅបេជីងគឺថាយើងចាប់អ្នកបានយើងដឹងថាអ្នកកំពុងធ្វើឲ្យវីឈប់ធ្វើទៅខ្ញុំគិតថាសំណួរសំខាន់សម្រាប់ក្រសួងការវិទ្យាសាស្ត្រអាមេរិកនាពេលនេះគឺថា តើអ្វីជាគោលការណ៍ត្រូវឆ្លើយតបទៅលើបញ្ហានេះភ្លាមៗយើងបានរកឃើញវត្ថុទាំងនោះហោះនៅ phía ខាងជើងអាមេរិកហើយតើយើងនឹងព្យាយាមបាញ់ទម្លាក់គ្រប់វត្ថុទាំងអស់ដែលហោះលើដែនអាកាសអាមេរិកឬយ៉ាងណាហើយថាតើយើងមានមធ្យោបាយណាល្អជាងនេះឬទេដើម្បីកំណត់ថាវត្ថុនេះគឺជាអ្វីហើយថាវាមានគម្រាមដល់សន្តិសុខជាតិនោះលោកស្រីថាមានទស្សនៈគបគិតមួយចំនួនដែលត្រូវបានបង្ខោះលើបណ្ដាញសង្គមក៏បានធ្វើឲ្យមានការបារម្ភផងដែរ នៅពេលយើងមានព័ត៌មានតិចតួចនៅក្នុងសាធារណៈជននោះពីងីស្រួននឹងមានព័ត៌មានមិនពិតនិងប្រឌិត នឹងទฤษ្តីគប់កិតរៀដាលខ្ញុំគិតថាមានសារបង្ហោះខ្លះលើអ៊ីនធឺណិតគឺជាការលេងសើចប៉ុណ្ណោះជុំវិញរឿងនេះការពីចងសាបដាប៉ុន្តែនៅពេលជាមួយគ្នានេះដោយអវ័យដែលអ្នកមិនដឹងច្បាស់អ្នកមិនចောင်းនយោបាយស្ម ਾਨ ស្ម ਾਨ ហើយចែករំលែកព័ត៌មានមិនពិតនោះឡើយការនេះធ្វើឲ្យមានចង្វល់ដល់ធម៌មួយនោះគឺនៅពេលក្រុមអ្នកសិស្សអังกฤษស្វែងយល់ពីវត្ថុហោះទាំងនោះរួចហើយនិងពីអវ័យដែលគេធ្វើរួចហើយនោះតើនៅមានអវ័យទៀតដែលគេត្រូវធ្វើបន្ត វិរតនី Washington ខ្ញុំជ្រាវណ្ណរិទ្ធ VOA